ស្វាគមន៍មកកាន់ Channel JNJ Review ថ្ងៃនេះអេដមីននាំចូលរឿងមួយដែលមានចំណងជើងថាស្រមោលស្ត្រីអាកំបាំងរឿងនេះនិយាយអំពីស្ត្រីមេម៉ាយរស់នៅក្នុងផ្ទះកសិដ្ឋានដាច់ស្រយាលមួយជាមួយនឹងកូនពីរនាក់របស់គាត់មានរបួសទាំងផ្លូវកាយនិងផ្លូវចិត្តដោយសារគ្រោះថ្នាក់ចរាចរណ៍ដែលបានសម្លាប់ស្វាមីរបស់គាត់ភាពភ័យរន្ធត់ចាប់ផ្ដើមនៅពេលដែលស្ត្រីអាកំបាំងម្នាក់ស្លៀកពាក់ខ្មៅលេចឡើងនៅក្នុងទីធ្លារបស់ពួកគេដោយអង្គុយស្ងៀមនៅលើកៅអីនាងបានប្រមានយ៉ាងចម្លែកថាថ្ងៃនេះដល់ពេលហើយនាងហៅហើយខ្ញុំក៏មកដល់ថ្ងៃនេះគឺជាថ្ងៃកំណត់ហើយនៅពេលដែលពេលវេលាកាន់តែឈានទៅមុខនៅក្នុងថ្ងៃនោះតើការប្រមាននេះមានន័យដូចម្ដេចតោះតាមដានការសម្ដែងរឿងទាំងអស់គ្នាតែមុនចូលសាច់រឿងសូមបងប្អូនជួយចុច like និង subscribe ឲ្យ Channel Admin ម្នាក់មួយផងណាដើម្បីទទួលបានរឿងល្អៗមួយជាច្រើនទៀតក្នុង Channel JNJ Review ឥឡូវនេះតាមដានការសម្ដែងរឿងទាំងអស់គ្នានៅដើមដំបូងនៃភាពយន្តយើងឮសំឡេងគូស្នេហ៍មួយគូកំពុងជជែកគ្នាបុរសជាប្តីឈ្មោះថា David និយាយថាបងទៅតែយល់សុបិនឃើញរឿងដ៏អស្ចារ្យមួយតែរបស់ពួកយើងត្រូវបានសាងសង់រួចជាស្ថាពរការតុបតែងក៏រួចរាល់នៅក្នុងជំរកក៏ពេញណែនហើយនៅទីធ្លាពោពេញដោយផ្កាដែលអូនស្រឡាញ់តើផ្កានោះមានឈ្មោះអ្វីរ៉ាម៉ូណាត្រូវជាប្រពន្ធនាងនិយាយថាជាផ្កាអៃរីមែនទេ David តបថាមែនហើយគឺជាផ្កាអៃរីពួកវាដុះនៅគ្រប់ទីកន្លែងហើយពួកយើងសប្បាយរីករាយខ្លាំងណាស់បងអូននិងកូនជីវិតពិតជាស្រស់បំព្រងវាជាសុបិនដ៏ល្អមួយអ្វីដែលនៅសេសសល់គឺការដាក់ឈ្មោះឲ្យកសិដ្ឋានរបស់យើងរ៉ាម៉ូណាតបវិញថាមិនមែនគ្រប់កសិដ្ឋានទាំងអស់សុទ្ធតែត្រូវដាក់ឈ្មោះនោះទេ David ក៏ប្រាប់ថារាល់ការងារដែលពួកយើងបានលះបង់ពួកយើងត្រូវតែដាក់ឈ្មោះឲ្យកន្លែងដ៏ស្រស់ស្អាតមួយនេះតើអូនដាក់ឈ្មោះអ្វីឲ្យកសិដ្ឋាននេះប៉ុន្តែនាងឆ្លើយថានាងមិនដឹងឡើយក៏ប៉ុន្តែរ៉ាម៉ូណាកំពុងអង្គុយមើលវីដេអូចាស់របស់ប្តីនាងនៅលើទូរស័ព្ទដោយទឹកមុខក្រៀមក្រំនាងក៏ចុចមើលវីដេអូនោះម្ដងទៀតកូនប្រុសរបស់នាងឈ្មោះថា Tyler បានចូលមកហៅនាងដែលគ្មានការឆ្លើយតបគេក៏ទៅបើកវាំងននធ្វើឲ្យពន្លឺព្រះអាទិត្យចាំងចូលមកទើបម្ដាយរបស់គេភ្ញាក់ជាមួយនឹងពន្លឺគេប្រាប់ម្ដាយថាជុំមីងដាច់ភ្លើងម៉ាក់ត្រូវតែទូរស័ព្ទទៅក្រុមហ៊ុនអគ្គិសនីនាងក៏ឆ្លើយថាចាំម៉ាក់ស្វាងពីគេងសិន Tyler ក៏យល់ព្រមរួចចាក់ចេញពីបន្ទប់នាងក៏ក្រោកចេញពីគ្រែយឺតៗជាមួយនឹងជើងដែលមានរបួសមួយចំហៀងទាញយកឈើច្រត់មករួចក៏អធិដ្ឋានថាសូមផ្ដល់កម្លាំងឲ្យខ្ញុំផងរួចនាងក៏ចាប់ផ្ដើមដើរដោយឈើច្រត់សំដៅទៅបន្ទប់គុនស្រីឈ្មោះថា Annie ដើម្បីនិយាយពាក្យថាអរុនសួស្ដីបន្ទាប់មកយើងឃើញ Tyler កំពុងបោះបាល់លេងជាមួយនឹងឆ្កែដែលមានឈ្មោះថា Charlie នៅខាងក្រៅផ្ទះនិងឲ្យចំណីមាន់នៅក្នុងទ្រុងបន្ទាប់មកគេក៏ចាប់ផ្ដើមរៀបចំម្ហូបនិងឲ្យចំណីឆ្កែដោយសារចំណីឆ្កែអស់គេក៏ទៅបើកយកម្ហូបដែលនៅសេសសល់ក្នុងទូទឹកកកមកឲ្យវាស៊ីនៅពេលដែលគេចាប់ផ្ដើមធ្វើម្ហូបចង្ក្រានបញ្ឆេះគេក៏យកឈើគូសនៅក្នុងថតតុកតែឈើគូសក៏អស់គេក៏ឡើងទៅជន់លើបន្ទប់ក្រំដំបូលបើកប្រអប់ចាស់របស់ឪពុកគេដើម្បីយកដៃកេះគេឃើញកែទឹករបស់ឪពុកគេក៏យកវាមកប្រើរ៉ាម៉ូណាក៏យកទូរស័ព្ទរបស់នាងមកមើលប៉ុន្តែទូរស័ព្ទអស់ថ្មទៅហើយនាងព្យាយាមដើរចុះមកជាន់ខាងក្រោមជាមួយនឹងឈើច្រត់ទាំងលំបាកចុះមកដល់ផ្ទះបាយនាងឃើញកូនស្រី Annie កំពុងទាញកំបិតនាងក៏ប្រញាប់ទៅខាត់កូននិងប្រាប់កូនថាទុកឲ្យម៉ាក់ជាអ្នកធ្វើជំនួសវិញនាងបានប្រាប់ Tyler ដែលកំពុងតែធ្វើម្ហូបឲ្យជួយមើលថែប្អូនផង Tyler បានដួសអាហារឲ្យ Annie ឬក៏ប្រញាប់រៀបចំចានសម្រាប់ម្ដាយរ៉ាម៉ូណាក្រឡេកឃើញកាយចាស់របស់ប្តីនាងនៅលើតុដែលកូនប្រុសចាក់ទឹកផ្លែឈើចូលក៏បែរសម្លឹងទៅមើលកៅអីដែលប្តីរបស់គាត់ធ្លាប់អង្គុយទាំងទឹកមុខក្រៀមក្រំនៅពេលដែលកំពុងញ៉ាំអាហារ Tyler ក៏សួរម្ដាយថាតើខាងក្រុមហ៊ុនបានប្រាប់ថាពេលណាភ្លើងនឹងមកវិញទេរ៉ាម៉ូណាតបវិញថាទូរស័ព្ទរបស់ម៉ាក់អស់ថ្មទៅហើយ Tyler ក៏បានបញ្ចេញប្រតិកម្មតបវិញថាម៉ាក់និយាយលេងមែនទេរ៉ាម៉ូណាក៏ប្រាប់កូនប្រុសថាវាមិនមែនជារឿងធំដុំទេកូនគ្រាន់តែមិនបានលេងហ្គេមមួយថ្ងៃនោះបើកូនមិនធ្វើឲ្យទូរស័ព្ទខ្លួនឯងខូចកូនអាចតាក់ទងទៅពួកគេដែលខ្លួនឯងបាត់ទៅហើយរ៉ាម៉ូណាកំពុងតែទំពីអាហារគាត់ក៏សួរកូនថាតើក្នុងអាហារមានដាក់អីតើម៉ាក់កំពុងតែញ៉ាំរសជាតិអីហ្នឹង Tyler ប្រាប់ម្ដាយថាគេដាក់នំគ្រីមម្សៅពោតព្រោះកូនចូលចិត្ត Annie ក៏និយាយប្រាប់ដូចគ្នាថានាងក៏ចូលចិត្តដែររ៉ាម៉ូណាស្រាប់តែសើចហើយពួកគេទាំង3ក៏នាំគ្នាអស់សំណើចសើចទាំងអស់គ្នាប៉ុន្តែរំពេចនោះរ៉ាម៉ូណាក៏ចាប់ផ្ដើមយំខណៈពេលដែលនាងសម្លឹងមើលទៅកៅអីរបស់ប្តីនាងឆ្កែ Charlie ស្រាប់តែក្អួតចេញមករ៉ាម៉ូណាសួរ Tyler ថាតើគេបានឲ្យអ្វីវាស៊ីគេឆ្លើយថាឲ្យវាស៊ីបាយដែលនៅសល់ក្នុងទូទឹកកកព្រោះយើងអស់ចំណីឆ្កែហើយនាងក៏ប្រាប់ឲ្យ Tyler យក Charlie ទៅចងនៅខាងក្រៅផ្ទះរ៉ាម៉ូណាក៏ឆែកមើលសម្បត្តិហើយបានឃើញសម្បត្តិមួយផ្ញើមកកាន់នាងក៏យកសម្បត្តិនោះមកបើកមើលនៅក្នុងសម្បត្តិនោះមានការសួរសុខទុក្ខនិងចូលរួមរំលែកទុក្ខសម្លេងនៃការចងចាំពីគ្រោះថ្នាក់ចរាចរណ៍ដែលនាងស្វាមីបានជួបប្រទះ
ក៏បានលេចឡើងមកក្នុងខួរក្បាលរបស់នាងសម្លេងស្រែកហៅម្ដាយរបស់ Taylor ម៉ាក់ Ramona ក៏ដឹងខ្លួនមកវិញនៅពេលឮសម្លេង Taylor ស្រែកហៅគេប្រាប់ម្ដាយថាមានស្ត្រីចម្លែកម្នាក់នៅក្នុងទីធ្លាមុខផ្ទះរបស់យើង Ramona ក៏ងាកក្រោយសម្លឹងតាមបង្អួចទៅក្រៅស្ត្រីម្នាក់ស្លៀកពាក់ខ្មៅស្រោបខ្លួនពងអង្គុយយ៉ាងស្ងៀមស្ងាត់នៅលើកៅអីនៅទីវាលខាងមុខផ្ទះ Annie សួរថាតើគាត់ជានរណាហើយមកពីណាហើយហេតុអីបានជាគាត់បិទមុខចិត្តឆឹងបែបហ្នឹង Ramona ឆ្លើយថាម៉ាក់ក៏មិនដឹងដែរប្រហែលជាគាត់ការពារពន្លឺពីព្រះអាទិត្យ Taylor ក៏និយាយថាស្ត្រីម្នាក់នឹងចម្លែកគួរឲ្យខ្លាចណាស់គាត់ប្រហែលជាខូចមុខមាត់ឬមានបញ្ហាអ្វីមួយហើយក៏ប្រហែលជាគាត់ស្លាប់បាត់ទៅហើយគេនិយាយដើម្បីបន្លាចប្អូនស្រីរបស់គេលេងម្ដាយរបស់គេក៏ហាមកុំធ្វើឲ្យប្អូនស្រីខ្លាច Taylor ក៏និយាយលេងបន្តទៀតថាសាកសពពេលដែលស្លាប់ទៅគឺវានឹងឡើងរឿងបែបនេះបងបានរៀនពីរឿងនឹងនៅសាលាមានពេលមួយមានបរិមម្នាក់បានស្លាប់ហើយគ្មាននរណាដឹងទាល់តែសោះប៉ុន្មានថ្ងៃក្រោយមកពេលគេរកសពគាត់ឃើញដៃរបស់គាត់ក៏រឹងកំប្រឹងលូចចេញមកក្រៅបែបនឹងតែម្ដង Annie ក៏បានផ្ដល់យោបល់ថាប្រហែលជាគាត់ត្រូវការជំនួយយើងគួរតែតាក់ទងហៅឡានពេទ្យ Taylor និយាយឌឺថាកំណត់ល្អតែសោកស្ដាយយើងគ្មានទូរស័ព្ទតាក់ទងឡើយបន្ទាប់មក Ramona ក៏ចាប់អារម្មណ៍ឃើញថា Charlie ព្រោះដាក់ស្ត្រីម្នាក់នោះមិនឈប់ឡើយ Annie និយាយប្រាប់ម្ដាយថានាងចាប់ផ្ដើមខ្លាចហើយម៉ាក់នាងក៏រត់មកឲ្យម្ដាយអោបនាងនិយាយទៀតថាប៉ាទើបដឹងថាត្រូវធ្វើបែបណា Ramona ក៏សម្រេចចិត្តចេញទៅខាងក្រៅដើម្បីទៅនិយាយជាមួយស្ត្រីចម្លែកនោះ Taylor បារម្ភម្ដាយដែលមានរបួសស្រាប់តែគាត់ប្រាប់ Taylor ឲ្យនៅក្នុងផ្ទះជាមួយប្អូនគ្រប់យ៉ាងនឹងមិនអីទេនៅពេលដែលម្ដាយដើរចេញទៅ Taylor ក៏បានមកលួងប្អូនថាបងដឹងថាថ្មីនេះម៉ាក់មិនដូចពីមុនទេប៉ុន្តែបងនៅទីនេះជាមួយប្អូនហើយនៅខាងក្រៅ Ramona ដើរទៅរកស្ត្រីម្នាក់នោះហើយស្រែកសួរថាតើអ្នកស្រីឮខ្ញុំនិយាយទេខ្ញុំអាចជួយអ្វីអ្នកស្រីបានខ្លះខ្ញុំគ្រាន់តែចង់ជួយអ្នកស្រីប៉ុណ្ណោះចំណែក Taylor និង Annie កំពុងសម្លឹងមើលម្ដាយតាមរយៈបង្អួចពីខាងក្នុងផ្ទះស្ត្រីនោះសួរយ៉ាងចម្លែកវិញថាតើគាត់មកទីនេះបានដោយរបៀបណា Ramona ឆ្លើយថាខ្ញុំមិនដឹងទេខ្ញុំក៏បង្រួននឹងសួរអ្នកស្រីដូចគ្នាតើអ្នកស្រីមានជំងឺមែនទេស្ត្រីចម្លែកនោះសួរវិញថាតើអ្នកស្រីឈ្មោះអ្វី Ramona ក៏ប្រាប់ឈ្មោះទៅគាត់ដូចនាងក៏សួរត្រឡប់ទៅវិញថាចៅអ្នកស្រីឈ្មោះអីដែរស្ត្រីនោះសួរបញ្ជាក់ម្ដងទៀតតើមានតកអ្វីទៅ Ramona រុញរារួចឆ្លើយថាហើយត្រឹម Ramona បានហើយស្ត្រីនោះនិយាយថាដែលខ្ញុំសួរព្រោះខ្ញុំចាប់អារម្មណ៍ឃើញចិញ្ចៀននៅលើម្រាមដៃរបស់អ្នកស្រីតើទីនេះជាផ្ទះរបស់អ្នកស្រីមែនទេ Ramona ឆ្លើយតបដោយការប្រុងប្រយ័ត្នថាមែនហើយផ្ទះនេះប្តីរបស់គាត់ទិញវាហើយបានជួសជុលឡើងវិញស្ត្រីនោះបន្តនិយាយទៀតថាមើលទៅគាត់នៅមានរបស់ត្រូវជួសជុលច្រើនទៀតណាស់ Ramona ក៏និយាយថាស្ដាប់ណាខ្ញុំគ្រាន់តែព្យាយាមជួយអ្នកស្រីប៉ុណ្ណោះអ្នកស្រីមើលទៅហាក់ដូចជាវង្វេងនឹងបាត់បង់ស្មារតីហើយតើអ្នកស្រីត្រូវការអ្វីប្រសិនបើអ្នកស្រីមិនកាត់អីទេសូមអ្នកស្រីចាកចេញពីដីរបស់ខ្ញុំទៅស្ត្រីនោះនិយាយយ៉ាងចម្លែកថាតើអ្នកស្រីធ្លាប់ប្រាថ្នាចង់ឲ្យអ្នកណាម្នាក់ទទួលបន្ទុកចំនួនម្ដងដែរទេហើយអ្នកស្រីអាចសម្រាប់បន្ទុកនិងលាក់ខ្លួនពីបញ្ហាបានដោយមិនយល់ពីសម្ដីរបស់ស្ត្រីចម្លែកនោះ Ramona ក៏ប្រមានថាប្តីរបស់នាងនឹងត្រឡប់មកវិញក្នុងពេលឆាប់នេះសូមមេត្តាចាកចេញពីមុខផ្ទះរបស់នាងទៅស្ត្រីនោះតបវិញថាប្តីរបស់នាងមិនត្រឡប់មកផ្ទះវិញទេជើងដែលត្រូវរបួសឡានដែលខ្ទេចនៅត្រង់នោះអ្នកស្រីមានសំណាងហើយប៉ុន្តែប្តីអ្នកស្រីមិនមានសំណាងទេ Ramona សួរទាំងឆ្ងល់ថាតើអ្នកស្រីជាអ្នកណាសម្លេង Annie ក៏ស្រែកហៅម្ដាយពីផ្ទះមក Ramona ក៏ស្រែកទៅកាន់កូនវិញថាចូលទៅក្នុងផ្ទះវិញទៅស្ត្រីចម្លែកនោះនិយាយថាកូនរបស់អ្នកស្រីពិតជាគួរឲ្យស្រឡាញ់ណាស់ធំធាត់ល្មមនឹងស៊ីបាន Ramona គំរាមឲ្យស្ត្រីចម្លែកនោះដាក់ចេញពីមុខទីធ្លារបស់គាត់ភ្លាមបើមិនដូច្នោះទេគាត់នឹងទៅប្តឹងប៉ូលីសស្ត្រីនោះតបវិញថាថ្ងៃនេះដល់ពេលហើយ Ramona អ្នកស្រីហៅហើយខ្ញុំក៏មកដល់ថ្ងៃនេះគឺជាថ្ងៃកំណត់ហើយស្រាប់តែស្ត្រីចម្លែកនោះក៏បានបង្ហាញដៃដែលប្រឡាក់ដោយឈាម Ramona ឃើញហើយគាត់ចាប់ផ្ដើមភ័យហើយក៏ត្រឡប់ក្រោយវិញយ៉ាងលឿនគាត់ក៏បានឃើញមកនៅក្នុងទ្រង់ងាប់អស់គ្មានសល់អ្នកស្រី Ramona ប្រញាប់រត់ទៅកាន់ឡាន Jeep ដើម្បីសាកថ្មទូរស័ព្ទប៉ុន្តែឡានមិនឆេះឡើយទោះបីគាត់ព្យាយាមបញ្ឆេះយ៉ាងណាក៏ឡាននៅតែមិនឆេះដដែល Charlie នៅតែព្រុសយ៉ាងខ្លាំងរហូតតតែស្ត្រីម្នាក់នោះធ្វើកាយវិការឲ្យសញ្ញាឲ្យវានៅស្ងៀមទើប Charlie ស្ងាត់មាត់ឈប់ព្រុសនៅក្នុងផ្ទះ Taylor ដែលកំពុងតែបារម្ភម្ដាយគេក៏សម្រេចចិត្តចេញពីផ្ទះទៅរកម្ដាយរបស់គេក្រោយពេលដែលអ្នកស្រី Ramona ក៏ចូលមកដល់ក្នុងផ្ទះល្មមគាត់ដាក់ពើនឹងសោនៅលើតុហើយគាត់ក៏ដាក់កន្លឹះគ្រប់បង្អួចនឹងទ្វារទាំងអស់ Taylor សួរម្ដាយថាតើស្ត្រីនោះបាននិយាយអ្វីខ្លះ Ramona ក៏និយាយកុហកកូនថាគ្មានអ្វីទេគាត់ស្មានតែម៉ាក់ជាគិលានុបដ្ឋាយិការបស់គាត់និយាយពីការលេបថ្នាំគាត់មិនបានលេបថ្នាំទៀងទាត់ទេគាត់មើលទៅដូចជាវង្វេងខ្លាំងណាស់ Taylor ក៏សួរដេញដោលថាចុះគាត់មកដល់ទីនេះដោយរបៀបណា Ramona ក៏កុហកទៀតថាប្រហែលជាគាត់វង្វេងចេញពីមណ្ឌលថែទាំមនុស្សចាស់នៅចិត្តវិទ្យាល័យនឹងហើយ Annie ក៏សួរថាហេតុអ្វីបានជាគាត់ស្លៀកពាក់បែបនេះ Ramona ឆ្លើយប្រាប់ថាម៉ាក់មិនដឹងទេប៉ុន្តែយើងមិនគួរទៅរញ៉េរញ៉ៃជាមួយមនុស្សដែលមានសភាពបែបនឹងឡើយអ្វីដែលយើងគួរធ្វើនៅពេលនេះគឺមិនត្រូវចេញទៅខាងក្រៅផ្ទះឡើយដើម្បីបដូរប្រធានបទ Ramona ក៏សួរថាតើមាននរណាខ្លះចង់ញ៉ាំការ៉េមទេ Taylor ដែលកំពុងសម្លឹងមើលស្ត្រីចម្លែកម្នាក់នោះតាមបង្អួចទាំងឆ្ងល់គេក៏សួរម្ដាយទៀតថាតើគាត់មានប្រាប់ទេថាគាត់ឈ្មោះអ្វី Ramona ឆ្លើយថាអត់មានប្រាប់ទេ Taylor ក៏ប្រាប់ម្ដាយថាចុះបើមិនដឹងឈ្មោះគាត់ផងតើយើងអាចទៅសួរខាងមណ្ឌលថែទាំថាមានមនុស្សបាត់ខ្លួនដោយរបៀប
ណារ៉ាម៉ាណាតបវិញថាគាត់បង្វិស្មារតីហើយប្រហែលជាមានរបួសទៀតផងវាមិនងាយស្រួលនឹងសួរនាំអ្វីពីគាត់ឡើយតែលើក៏ផ្ដល់យោបល់ថាប្រហែលជាយើងគួរតែត្រៀមកំភ្លើងរបស់ប៉ាទុកឲ្យហើយបើម៉ាក់មិនធ្វើទេកូននឹងធ្វើដោយខ្លួនឯងរ៉ាម៉ាណាបដិសេធនឹងប្រាប់ឲ្យគេចូលទៅក្នុងបន្ទប់ទៅពេលដែលថៃលើមិនព្រមម្ដាយគេខឹងយ៉ាងខ្លាំងដែលកំហឹងគាត់ក៏យកកែវរបស់ឪពុកគេមកគប់បំបែកចោលបណ្ដាលឲ្យកែវបែកខ្ទេចអស់តែលើនៅតែមិនចូលទៅក្នុងបន្ទប់គេចេញពីផ្ទះបាយមកបន្ទប់ទទួលភ្ញៀវគេបាក់វាំងននរៀបចំកៅអីរួចអង្គុយនៅមាត់បង្អួចរ៉ាម៉ាណាក៏បោះអំបែងកែវដែលបែករួចហើយគាត់ក៏ទៅនិយាយជាមួយថៃលើថានៅពេលដែលមានភ្លើងវិញម៉ាក់នឹងទូរស័ព្ទហៅគេឲ្យមកយកគាត់ចេញពីទីនេះតែតម្រាំដល់ពេលនោះយើងត្រូវបិទទ្វារចាក់សោឲ្យជិតសិនហើយគ្រាន់តែតាមមើលស្ត្រីម្នាក់នោះទៅបានហើយឯនេះក៏ប្រាប់ម្ដាយថាស្ត្រីម្នាក់នោះមកកាន់តែជិតហើយពួកគេទាំងអស់គ្នាក៏សម្លឹងមើលតាមបង្អួចពីច្បាស់ណាស់ស្ត្រីម្នាក់នោះពិតជាបានមកកាន់តែជិតមែនបន្ទាប់មកសមោរបស់នាងបានលាសន្ធឹងទៅរកឡានដែលខ្ទេចនោះហើយឡានក៏ចាប់ផ្ដើមសុកចោលព្រោះជាត្រូវកម្លាំងសង្កត់យ៉ាងធ្ងន់អេននេះកំពុងតែរៀនសរសេរអក្សរចំណែករ៉ាម៉ូណាក៏បើកមើលរបួសជើងនាងក៏ទាញសរសៃអំបោះដ៏វែងមួយចេញពីមុខរបួសដែលដេកនៅលើជើងរបស់នាងបន្តទាញវារហូតតតែអេននេះហៅទើបធ្វើឲ្យនាងភ្ញាក់ស្មារតីឡើងវិញនៅពេលដែលរ៉ាម៉ូណាមើលមុខរបួសម្ដងទៀតគ្មានសរសៃអំបោះដ៏វែងនោះឡើយទើបនាងដឹងថាវាគ្រាន់តែជាការសម័យប៉ុណ្ណោះរ៉ាម៉ូណាក៏បង្រៀនអេននេះឲ្យសរសេរអក្សរអឲ្យបានត្រឹមត្រូវរួចក៏បង្ហាញកូនពីរបៀបសរសេរអក្សរអដែលត្រឹមត្រូវនាងក៏បានកែប្រែអក្សរអឲ្យទៅជារូបភាពវិញអេននេះសួរថាហេតុអីបានជាម៉ាក់លេងគូរូបអញ្ចឹងរ៉ាម៉ូណាឆ្លើយថាម៉ាក់នឹងគូឡើងវិញនៅពេលដែលមានរូបភាពស្អាតលេចនៅក្នុងចិត្តរបស់ម៉ាក់រ៉ាម៉ូណាបានប្រាប់ឲ្យអេននេះនៅជាមួយតៃឡឺដែលកំពុងតែគេងលក់នៅលើកៅអីរួចនាងក៏ដើរចេញទៅខាងក្រៅដើម្បីមើលស្ត្រីម្នាក់នោះដែលនៅតែអង្គុយនៅទីធ្លាដដែលនាងក៏បើកទ្វារស្ងាត់ហើយហៅឈ្មោះឆាលីខ្សឹបដើម្បីឲ្យវាចូលទៅក្នុងផ្ទះវិញប៉ុន្តែស្ងាត់មិនឃើញឆាលីឡើយនាងក៏ដើរចេញទៅក្រៅសម្លឹងមើលស្ត្រីចម្លែកម្នាក់នោះហើយសម្លឹងមើលទៅផ្ទះឆ្កែនាងចាប់អារម្មណ៍ឃើញថាចុងមកខាងនៃខ្សែច្រវាក់របស់ឆាលីត្រូវបានកប់នៅក្នុងដីនាងក៏ព្យាយាមទាញខ្សែច្រវាក់នោះយ៉ាងខ្លាំងរហូតទាល់តែវារបើកចេញពីដីហើយនាងក៏ទាញច្រវាក់យ៉ាងវែងនោះទើបនាងដឹងថាខ្សែច្រវាក់បានដាច់បាត់ទៅហើយយើងឃើញស្ត្រីម្នាក់នោះក៏លេចមុខមកម្ដងទៀតថៃឡឺក៏ភ្ញាក់ឡើងថៃឡឺសួរម្ដាយថាមានរឿងអ្វីកើតឡើងម្ដាយរបស់គេក៏ឆ្លើយថាមានអ្វីទេគេក៏កត់សម្គាល់ឃើញដីនៅជាប់បាតស្បែកជើងរបស់ម្ដាយគេនិងស្នាមដានជើងរបស់ម្ដាយគេនៅក្បែរនោះបន្ទាប់មកអេននេះបង្ហាញអក្សរដែលនាងសរសេរទៅឲ្យថៃឡឺមើលថៃឡឺប្រាប់អូនថាអូនសរសេរអក្សរអមិនច្រាស់ហើយថៃឡឺក៏ចាប់ផ្ដើមគប់បាល់ប៉ះទៅនឹងជញ្ជាំងធ្វើឲ្យលឺសំឡេងរំខានរ៉ាម៉ូណាបានដាក់កំបិតគ្រាប់ក្រណាត់មួយនៅក្បែរដៃនាងបានប្រាប់កូនប្រុសឲ្យឈប់លេងថៃឡឺផ្ដល់យោបល់ថាហេតុអីយើងមិនបើកឡានទៅផ្ទះអ្នកជិតខាងហើយយើងខ្ចីទូរស័ព្ទរបស់គេទេទៅមណ្ឌលចាស់ជូរីហើយយើងអាចដេញស្ត្រីចម្លែកដែលដូចជាសាកសពនឹងចេញពីទីធ្លាផ្ទះរបស់យើងកាន់តែលឿនរ៉ាម៉ាណាតបថាម៉ាក់មិនអាចបើកឡានក្នុងសភាពនេះបានទេថៃឡឺនិយាយថាកូនអាចបើកបានប៉ាធ្លាប់ឲ្យកូនបើកឡានចុះឡើងនៅមុខផ្ទះរ៉ាម៉ាណាប្រាប់ថាប៉ាកូនឲ្យបើកតែពីដងកូតមិនទាន់គ្រប់អាយុទេថៃឡឺនៅតែទទួលចង់បើកឡានប៉ុន្តែរ៉ាម៉ាណាបដិសេធថាម៉ាក់ប្រាប់ថាអត់គឺអត់ហើយបន្ទាប់មកថៃឡឺផ្ដល់យោបល់ទៀតថាអញ្ចឹងកូនដើរទៅក៏បានមានកសិដ្ឋានមួយនៅក្បែរនឹងឈ្មោះថា Aurora Acres វានៅឆ្ងាយតែពី3ម៉ាយប៉ុណ្ណោះកូននឹងដើរទៅទីនោះរួចសុំគេប្រើទូរស័ព្ទហើយហៅគេឲ្យមកយកស្ត្រីម្នាក់នឹងទៅរ៉ាម៉ូណាប្រាប់វិញថាកូនមិនអាចទៅណាបានទាំងអស់ថៃឡឺក៏ខឹងហើយគេក៏និយាយពីអសរោះដាក់ម្ដាយធ្វើឲ្យរ៉ាម៉ូណាខឹងយ៉ាងខ្លាំងជាការតបតថៃឡឺក៏បន្តលេងបាល់ធ្វើឲ្យមានសម្លេងរំខានដើម្បីបញ្ឈឺម្ដាយរបស់គេគប់បាល់លឺកាន់តែខ្លាំងធ្វើឲ្យម្ដាយរបស់គេកាន់តែខឹងរ៉ាម៉ូណាក៏យកដៃទៅកាន់កំបិតដែលគ្របក្រណាត់សម្លេងបាល់កាន់តែខ្លាំងនាងក៏ងើបមកចាប់បាល់ហើយបើកបង្អួចបោះបាល់នោះចោលតាមបង្អួចបាត់ទៅដល់គ្រប់គ្រងអារម្មណ៍លេងបាននាងក៏ស្រែកស្ដីបន្ទោដាក់អេននេះរឿងសរសេរអក្សរអនៅតែបញ្ច្រាស់នាងក៏សម្លឹងមើលទឹកមុខកូនស្រីដែលប្រែជាទឹកមុខដ៏គួរឲ្យអាណិតនាងក៏សម្រួលអារម្មណ៍ហើយនិយាយពាក្យសំទោសទៅកាន់កូនរបស់នាងថាម៉ាក់គ្រាន់តែពិបាកចិត្តតិចតួចហើយនាងក៏ហៅអេននេះមកអោបពេលដែលកំពុងអោបនឹងលួងលោមកូនស្រីស្រាប់តែរ៉ាម៉ូណាយកកំបិតមកចាក់ខ្នងរបស់អេននេះប៉ុន្តែការប៉ັດនាងយកកំបិតមកចាក់នៅលើខ្នើយទៅវិញធ្វើឲ្យតៃឡឺបើកភ្នែកសម្លឹងមើលម្ដាយទាំងរន្ធត់អេននេះក៏ស្រែកឡើងពួកគេទាំងពីរក៏នាំគ្នាទៅមើលអេននេះបានជន់លើកំទេចកែវដែលរ៉ាម៉ូណាបានគប់បំបែកចោលរ៉ាម៉ូណាក៏នាំនាងទៅបន្ទប់ខាងលើដើម្បីរុំរបួសនាងបានប្រាប់តៃឡឺឲ្យនៅចាំមើលស្ត្រីម្នាក់នោះពីខាងក្នុងផ្ទះតៃឡឺដែលនៅមិនទាន់បាត់ឆ្ងល់ពីទង្វើរបស់ម្ដាយគេនៅឡើយគេបើកភ្នែកធំសម្លឹងមើលគាត់ចាក់ចេញទៅតៃឡឺក៏លេចទៅមើលស្ត្រីចម្លែកនោះគេក៏យកដៃទីបមួយនិងសោឡានជីបរួចលួចចេញទៅខាងក្រៅយ៉ាងស្ងាត់មិនឲ្យម្ដាយរបស់គេដឹងឡើយនៅពេលដែលគេបើកទ្វារចេញទៅយើងឃើញមានរូបគំនូររបស់ស្ត្រីម្នាក់នោះបិទនៅច្រកទ្វារថៃឡឺចេញទៅដល់ខាងក្រៅគេស្រែកហៅរកឆ្កែឆាលីខ្សឹបគេនៅតែបន្តស្វែងរកឆាលីរ៉ាម៉ូណាដែលកំពុងរុំរបួសជើងឲ្យកូនស្រីនាងក៏សុំទោសអេននេះក៏តបថាមិនអីទេម៉ាក់វាជាគ្រោះថ្នាក់ចៃដន្យរ៉ាម៉ូណាក៏ងក់ក្បាលរួចអេននេះបន្ថែមទៀតថាគ្រោះថ្នាក់តែងតែកើតឡើងអញ្ចឹងហើយដោយការដែលប៉ាជួបគ្រោះថ្នាក់ចរាចរណ៍ហើយស្លាប់បាត់អញ្ចឹងតែលើក៏រត់ទៅរកឡានស៊ីស្ត្រីម្នាក់នោះចាប់អារម្មណ៍ឃើញគេក៏ពួនរួចលួចមើល
នាងទាំងភ័យខ្លាចគេឡើងទៅលើឡានរួចព្យាយាមចាក់សោមិនឆេះឡានប៉ុន្តែឡានមិនឆេះឡើយទោះបីជាគេខំព្យាយាមយ៉ាងណាក៏ឡាននៅតែមិនឆេះដដែលនៅពេលដែលគេងាកទៅមើលស្ត្រីម្នាក់នោះម្ដងទៀតស្រាប់តែបាត់ស្ត្រីម្នាក់នោះចេញពីកៅអីបាត់ទៅហើយក្នុងពេជ្រនោះមានសម្លេងអ្វីយ៉ាងគួរឲ្យគេតក់ស្លុតជាខ្លាំងហើយយើងក៏ឃើញមានស្រមោលមួយឆ្លងកាត់គេក៏ចុះពីឡានចេញមកក្រៅតាមបង្អួចឃើញស្រមោលនៅលើឡានដែលគ្របក្រណាត់ទុកចោលស្រមោលនោះក៏ទាញក្រណាត់ដែលគ្របឡានចេញបង្ហាញឡានដែលបុកខ្ទេចអស់ខូចខាតទាំងស្រុងកំពុងផ្លឹកសម្លឹងមើលឡានស្រាប់តែមានចិន្តាវមួយក៏ដួលក្រាំងទៅលើដីគេក៏រត់ថយក្រោយដើម្បីគេចគេក៏ឃើញស្ត្រីចម្លែកនៅក្នុងកញ្ចក់គេក៏ងាកមកមើលយ៉ាងលឿនគេឃើញស្រមោលមួយកំពុងធ្វើចលនាដើរនៅខាងក្រៅគេក៏ចាប់ផ្ដើមដើរទៅតាមស្រមោលនោះរហូតដល់មាត់ទ្វារដែលគិតថាជាស្ត្រីចម្លែកនោះគេក៏វាយមួយដៃយ៉ាងខ្លាំងចំទ្វារតែការពិតគឺជាម្ដាយរបស់គេសំណាងដែលនាងគេចផុតពីការវាយរបស់ Taylor នាងសៃដាក់គេទាំងកំហឹងឲ្យគេចូលទៅក្នុងផ្ទះវិញភ្លាមហើយរូបភាពក៏បង្ហាញពីស្ត្រីចម្លែកម្នាក់នោះនៅតែអង្គុយនៅកន្លែងដដែលសម្លឹងមើលមកផ្ទះរបស់ពួកគេដល់គួរឲ្យខ្លាចត្រឡប់មកក្នុងផ្ទះវិញ Taylor និង Ramona ចាប់ផ្ដើមឆ្លោះប្រកែកគ្នា Taylor សួរម្ដាយទាំងខឹងថាតើស្ត្រីម្នាក់នោះជានរណាតើមានរឿងអ្វីដែលម៉ាក់មិនបានប្រាប់ពួកយើងម៉ាក់ដឹងថាឡានខូចហើយបើកមិនកើតទេហើយ Charlie នៅឯណាវាស្លាប់ហើយមែនទេតើម៉ាក់ដឹងថាគាត់ជានរណាទេតើម៉ាក់មានរឿងអ្វីដែលនៅលាក់បាំងពួកយើងទៀត Ramona បញ្ជាក់ថាម៉ាក់គ្រាន់តែព្យាយាមការពារកូនប៉ុណ្ណោះ Taylor ក៏និយាយឌឺដងនិងផ្ចាញ់ផ្ចាពីស្ថានភាពផ្លូវចិត្តមិនប្រក្រតីរបស់នាងធ្វើឲ្យម្ដាយគេខឹងដោយកំហឹង Ramona ក៏ក្រវែងកញ្ច្រាញគប់មកលើគេតែគេគេចផុតនាងក៏សម្រួលអារម្មណ៍និយាយពាក្យសំទោសតែ Taylor មិនទទួលពាក្យសំទោសឡើយគេខឹងយ៉ាងខ្លាំងគេក៏ដើរចូលទៅក្នុងបន្ទប់សៀវភៅរួចចាក់សោបិទទ្វារគេព្យាយាមស្វែងរកសោដើម្បីចាក់បើកទូយកកំភ្លើងក្នុងពេលនោះ Annie បានមើលស្ត្រីម្នាក់នោះអ្នកដែល Ramona ព្យាយាមបើកទ្វារនាងក៏ដើរទៅរក Taylor នៅទ្វារម្ខាងទៀតតែនាងក៏ចំពប់ជើងដួល Annie ក៏ងាកក្រោយមកមើលម្ដាយនិងដើរចេញពីមាត់បង្អួចយើងឃើញថាស្ត្រីនោះមកកាន់តែជិតផ្ទះជាងមុននៅខាងក្នុងបន្ទប់ Taylor បានរកសោឃើញគេក៏ចាក់បើកទូគ្រាប់កំភ្លើងក៏អស់នៅសល់តែមួយគ្រាប់នៅក្នុងកំភ្លើងគេក៏យកកំភ្លើងរបស់ឪពុកគេចេញមក Ramona ព្យាយាមចូលមកក្នុងបន្ទប់គាត់គេក៏បិទទ្វារវាយបំបែកសោរួចដើរទៅចាក់សោទ្វារម្ខាងទៀតបង្ខាំងម្ដាយគេទុកនៅក្នុងបន្ទប់មិនឲ្យចេញមកមុននឹងចាក់ចេញពីផ្ទះគេក៏ប្រាប់ Annie ថាកុំបារម្ភអីប៉ាធ្លាប់បង្រៀនបងពីរបៀបប្រើប្រាស់កំភ្លើងហើយប្អូនកុំចេញទៅខាងក្រៅឲ្យសោះហើយកុំបើកទ្វារឲ្យម៉ាក់ចេញហើយគេក៏ដើរចេញទៅក្រៅទាំងកំហឹងនៅខាងក្រៅគេលើកកំភ្លើងគំរាមស្ត្រីនោះរួចនិយាយថាគេទុកពេលឲ្យ10វិនាទីដើម្បីចេញពីផ្ទះរបស់គេបើមិនចេញទេគេនឹងបាញ់គេក៏ចាប់ផ្ដើមរាប់ថយក្រោយយឺតគេចាប់ផ្ដើមរាប់ពី10រហូតដល់6ស្ត្រីម្នាក់នោះនៅតែអង្គុយដដែលគេក៏គំរាមទៀតថាគេអត់និយាយលេងទេគេពិតជាបាញ់មែននៅពេលដែលគេរាប់5ស្ត្រីនោះក៏ក្រោកឈរហើយដើរមករកគេនៅពេលដែលគាត់ដើរមកជិត Taylor គាត់ក៏បាក់ស្បៃបង្ហាញមុខពិតរបស់គាត់ផសម្លឹងមើលមក Taylor ក៏ទៀមកាយដើម្បីទុកតតាំងជាមួយនឹងស្ត្រីម្នាក់នោះចំណែកRamonaកំពុងសុំអង្វរ Annie ដែលឈរនៅក្រៅបន្ទប់ឲ្យជួយបើកទ្វារឲ្យនាងស្ត្រីចំណែកនោះសួរ Taylor ថាតើប៉ារបស់ឯងធ្លាប់នាំឯងទៅបបបាញ់ទេ Taylor និយាយទាំងខឹងថាបិទមាត់ទៅក៏មកចេះដឹងរឿងរបស់ប៉ាគេយើងក៏ឃើញសម្ោរបស់ស្ត្រីម្នាក់នោះបានលាតសន្ធឹងវែងខុសពីធម្មតាស្រមោលដៃរបស់គាត់ក៏យកទៅប៉ះនឹងស្រមោលកណ្ដឹងខ្យល់ដែលព្យួរនៅមុខផ្ទះសំឡេងកណ្ដឹងខ្យល់ក៏បន្លឺឡើងធ្វើឲ្យ Taylor ភ្ញាក់គេក៏ចាប់ផ្ដើមភ័យ Ramona សុំអង្វរ Annie ឲ្យជួយរើសកូនសោទ្វារដែលធ្លាក់នៅលើកម្រាលឥដ្ឋនាងលងកូនថាម៉ាក់គ្រាន់តែចង់ធ្វើអ្វីដែលល្អបំផុតសម្រាប់កូននិងបងប្រុសកូនប៉ុណ្ណោះវាជាមូលហេតុដែលម៉ាក់ត្រូវតែបដូររឿងត្រង់កន្លែងគួរឲ្យខ្លាចចេញនៅខាងក្រៅស្ត្រីម្នាក់នោះនិយាយទៅកាន់ Taylor ដោយសំឡេងស្ងប់ស្ងាត់ថាឯងកំពុងតែច្រឡំហើយម៉ាក់របស់ឯងបាំងកុហកឯងគ្រប់រឿងទាំងអស់ Taylor សួរទាំងញ័រខ្លួនថាតើអ្នកស្រីចង់មានន័យថាម៉េចស្ត្រីនោះតបវិញថានៅយប់ដែលឯងបានបាត់បង់ប៉ារបស់ឯងម៉ាក់របស់ឯងបាននិយាយរៀបរាប់រឿងរ៉ាវបញ្ច្រាស់ពីការពិតទាំងអស់ Ramona កំពុងតែអស់សង្ឃឹមនាងក៏លឺសំឡេងដាក់កន្លឹះទ្វារចូលយើងឃើញ Annie ក៏បើកទ្វារចូលមករកម្ដាយចំណែក Taylor ឈរនៅមុខទ្វារយ៉ាងស្ងប់ស្ងាត់នៅពេលដែល Ramona ឃើញ Taylor នាងក៏សួរគេថាតើកូនចង់ធ្វើអ្វី Taylor បានប្រាប់ឲ្យ Annie ចូលទៅបន្ទប់ទទួលភ្ញៀវរួចគេក៏ប្រឈមមុខជាមួយ Ramona គេសួរម្ដាយគេថានៅថ្ងៃដែលប៉ាស្លាប់ម៉ាក់ថាផ្លូវរអិលហើយប៉ាគ្រប់គ្រងចង្កូតមិនបានតើវាជាសម្ដីកុហកមែនទេតើមានរឿងអ្វីកើតឡើងពិតប្រាកដនៅយប់នោះដោយមិនអាចគេចវេះបាន Ramona ក៏ចាប់ផ្ដើមសារភាពទាំងក្រៀមក្រំថានៅយប់ដែលពួកយើងញ៉ាំអាហារពេលល្ងាចជាមួយគ្នាប៉ារបស់កូនដឹងថាមានរឿងដែលធ្វើឲ្យម៉ាក់មិនសប្បាយចិត្តដូច្នេះម៉ាក់ក៏បានប្រាប់គាត់ពីការពិតរូបភាពអតីតកាលរបស់ David និង Ramona កំពុងតែញ៉ាំអាហារ David និយាយថាកូនកំពុងតែមានសេចក្តីសុខបងក៏មានសេចក្តីសុខដែរ Ramona សួរថាចោះចំណែកអូនវិញអូនមិនមានសិទ្ធិមានសេចក្តីសុខទេ David បកស្រាយថាការនៅទីក្រុងអូនមិនដែលសប្បាយចិត្តទេពេលត្រឡប់មកផ្ទះវិញម្ដងមានតែទឹកភ្នែកនិងភាពមួម៉ៅហើយអូនតែងតែប្រាប់បងថាអូនធុញថប់ណាស់ Ramona ឆ្លើយតបថាយ៉ាងហោចណាស់នៅទីនោះអូនអាចធ្វើការបានបងទទួលបានអ្វីៗគ្រប់យ៉ាងតាមដែលបងចង់បានចោះអូនវិញរាល់អ្វីៗគ្រប់យ៉ាងដែលជារូបអូនគឺត្រូវបានបូជាដើម្បីអ្នកដទៃទាំងអស់អូនធ្វើអ្វីៗគ្រប់យ៉ាងដើម្បីបងធ្វើដើម្បីកូនធ្វើដើម្បីកសិដ្ឋានសំបីតែសត្វមន់ចង្រៃទាំងអស់នោះក៏អូនត្រូវតែមើលថែដែរ David និយាយថា
ថាយើងមិនអាចផ្លាស់ប្ដូរទៀតបានទេយើងទើបតែបដូរមកទីនេះហើយអូនខ្លួនឯងជាអ្នកនិយាយថាយល់ព្រមអូននិយាយថាអូនសប្បាយចិត្តយើងមិនអាចផ្លាស់ទីរហូតបែបនេះទេរ៉ាម៉ូណាតបទាំងខឹងថាអញ្ចឹងមានតែអូនចាក់ចេញទៅតែម្នាក់ឯង David ព្យាយាមលួងលោមថានេះគឺជាការសម្រេចចិត្តរបស់ពួកយើងដូច្នេះវាគឺជាបញ្ហារបស់ពួកយើងដែលត្រូវដោះស្រាយជាមួយគ្នាបងមិនអាចដោះស្រាយបានទេបើអូនរត់ចោលបងបែបនេះរ៉ាម៉ូណាតបទាំងខឹងថាប្រហែលជាមិនអាចដោះស្រាយបានតាំងពីដំបូងមកម្ល៉េះ David ក៏ឲ្យគេគិតលុយរួចដកសោឡានពីហប៉ៅមកដាក់នៅលើតុរ៉ាម៉ូណាក៏យកសោឡានដែលដាក់នៅលើតុហើយដើរចាក់ចេញទៅទាំងខឹងត្រឡប់មកបច្ចុប្បន្នវិញនាងបន្តនិយាយទៀតថាយើងធ្លាប់មានក្តីសម័យរួមគ្នាអំពីជីវិតដ៏មានសុភមង្គលមួយប៉ុន្តែម៉ាក់មិនអាចរស់នៅក្នុងជីវិតបែបនោះបានឯនេះកំពុងតែនៅក្នុងបន្ទប់ទទួលភ្ញៀវស្ដាប់ម្ដាយរបស់គេនិយាយបាល់មួយបានរមៀលមករកនាងគិតថាជាឆាលីនាងដើរទៅជិតបាល់ទាំងប្រុងប្រយ័ត្នរើកូនបាល់ឡើងស្រែកហៅរកឆាលីក្នុងរូបភាពអតីតកាល David ឡើងឡានរ៉ាម៉ូណាជាអ្នកបើកឡានឡានក៏បានបើកចេញស្របពេលដែលមេកំពុងធ្លាក់ភ្លៀងក្នុងពេលបច្ចុប្បន្នស្រមោលស្ត្រីនោះបានរំកិលខ្លួនចូលទៅក្នុងផ្ទះគាត់បានអង្រួនចង្កៀងកែវនៅលើពិដានខាងលើធ្វើឲ្យអេនីងើយឡើងទៅមើលបន្ទាប់មកស្រមោលនោះបានរុញចង្កៀងនៅលើតុហើយស្រមោលនោះបានរសាត់នៅលើដំបូលពិដានក្នុងអតីតកាលរ៉ាម៉ូណាកំពុងបើកឡានទាំងមិនសប្បាយចិត្តនាងបានក្រឡេកមើលកញ្ចក់ឡានមើលក្រោយនាងក៏ឃើញស្ត្រីម្នាក់នោះមួយផ្លែតហើយក៏បានបាត់ទៅវិញប្រឡេកមើលកញ្ចក់ម្ដងទៀតមុខដែលដូចទៅនឹងខ្មោចរបស់ស្ត្រីនោះក៏លេចឡើងនៅលើកញ្ចក់បណ្ដាលឲ្យឡានជួបគ្រោះថ្នាក់ចរាចរណ៍ត្រឡប់មកពេលបច្ចុប្បន្នវិញហើយលើស្ដាប់ឮហើយទឹកភ្នែកក៏ហូរស្រក់ចុះមករ៉ាម៉ូណានិយាយទាំងស្ដាយក្រោយថាមែនហើយម៉ាក់គឺជាអ្នកបើកឡាននៅយប់នោះម៉ាក់ក៏ហកកូនស្រមោលបានទាញទ្វារបន្ទប់ទទួលភ្ញៀវបិទនៅពេលដែលអេនីកំពុងដើរនៅក្នុងបន្ទប់ស្រមោលនោះក៏សម្ដៅទៅរកអេនីឃើញស្រមោលដូចជាខ្មោចវាសម្ដៅមករកនាងក៏ស្រែកយ៉ាងខ្លាំងហើយលើក៏ប្រញាប់រត់ចូលមកមើលប្អូនខណៈដែលអីវ៉ាន់នៅក្នុងបន្ទប់ចាប់ផ្ដើមដួលខ្ទេចអស់រ៉ាម៉ូណាក៏មកដល់ហើយនិយាយថាគឺជាវាហើយស្រមោលនោះក៏បំភ្លេចបំផ្លាញអីវ៉ាន់នៅក្នុងបន្ទប់បន្តទៀតរ៉ាម៉ូណាហៅអេនីនិងថៃលើឲ្យចាក់ចេញពីបន្ទប់នេះប៉ុន្តែស្រមោលនោះក៏បិទទ្វារមិនឲ្យពួកគេចាក់ចេញឡើយវាបន្តបំភ្លេចបំផ្លាញអីវ៉ាន់នៅក្នុងផ្ទះបន្តទៀតបន្ទាប់មកវាក៏ទៅរើសយកកំបិតដែលជាប់នៅនឹងខ្នើយថៃលើឃើញបែបនោះគេក៏ប្រញាប់ទៅទាញវាំងននបិទដើម្បីកុំឲ្យស្រមោលនោះចាំងចូលបានធ្វើឲ្យកំបិតនោះធ្លាក់ចុះមកដីវិញពួកគេព្យាយាមរត់គេចរបស់របរនៅក្នុងផ្ទះនៅតែបន្តធ្លាក់នៅជុំវិញពួកគេថៃលើក៏នៅតែបន្តបិទវាំងននរ៉ាម៉ូណាប្រាប់ពួកគេថាពួកយើងត្រូវទៅកន្លែងណាដែលងងឹតសូនឆឹងតែម្ដងពួកគេក៏នាំគ្នារត់ទៅបន្ទប់ក្រោមដំបូលផ្ទះនៅខាងក្រៅយើងឃើញស្ត្រីនោះអារម្មណ៍ពោពេញដោយកំហឹងប្រមោលដៃរបស់វាបានលូកទៅខាត់ពួកគេនិងព្យាយាមទាញរទេះអីវ៉ាន់មួយដើម្បីរារាំងរ៉ាម៉ូណាមិនឲ្យចូលក្នុងបន្ទប់ក្រោមដំបូលបានប៉ុន្តែមិនបានសម្រេចឡើយអេនីនិងថៃលើក៏ឡើងដល់ដំបូលនៅសល់តែរ៉ាម៉ូណាដោយសារនាងឈឺជើងពិបាកឡើងជណ្ដើរថៃលើក៏ជួយទាញម្ដាយរបស់គេស្រមោលនោះចាប់ផ្ដើមលេបត្របាក់ផ្ទះទាំងមូលវាបានចូលទៅក្នុងបន្ទប់ក្រោមដំបូលរួចតែចាប់ទាញជើងអេនីអូសចេញទៅអេនីភ័យស្រែកយ៉ាងខ្លាំងរ៉ាម៉ូណាប្រាប់ថៃលើឲ្យទៅជួយប្អូនថៃលើក៏ប្រញាប់យកផ្ទាំងគំនុំមកបាំងបង្អួចដើម្បីកុំឲ្យពន្លឺចូលមកបានអេនីក៏រួចខ្លួនរ៉ាម៉ូណាក៏ឡើងមកដល់ជាន់ខាងលើបានរ៉ាម៉ូណាក៏យកកំភ្លើមកទប់បិទច្រកឡើងមកបន្ទប់ក្រោមដំបូលរួចពួកគេទាំង3នាក់ឈរជុំគ្នាទាំងភ័យរន្ធត់រ៉ាម៉ូណានិយាយថាមិនអីទេនាងចូលមកទីនេះមិនបានឡើយពួកយើងមានសុវត្ថិភាពហើយតែដែលមានសភាពស្ងប់ស្ងាត់ចាប់ផ្ដើមងងឹតបន្តិចម្ដងរហូតដល់លែងមានពន្លឺពួកគេទាំង3ចាប់ផ្ដើមភ័យពួកគេដើរថយក្រោយតិចតិចហើយលើក៏ដើរទៅប៉ះនឹងដៃជួខោអាវមួយបង្កជាសំឡេងធ្វើឲ្យពួកគេភ័យហើយមានអ្វីម្យ៉ាងក៏ចាប់ផ្ដើមបុកច្រកធ្វើចូលបន្ទប់ក្រោមដំបូលនោះយ៉ាងខ្លាំងពួកគេទាំង3នាក់ភ័យខ្លាំងណាស់ខណៈដែលរបស់នៅជុំវិញចាប់ផ្ដើមរង្គើមានសំឡេងចម្លែកបន្លឺឡើងពីគ្រប់ទិសទីរំពេចនោះពួកគេក៏ឃើញស្ត្រីម្នាក់នោះអង្គុយយ៉ាងស្ងៀមស្ងាត់នៅក្នុងភាពងងឹតថៃលើក៏ដកពិលចេញពីហប៉ៅហើយចុចបំភ្លឺប៉ុន្តែមិនឃើញអ្វីឡើយឃើញត្រឹមតែកៅអីទទេស្អាតពួកគេក៏នាំគ្នាបើកភ្នែកធំធំសម្លឹងមើលមកកៅអីថៃលើក៏បញ្ចាំងពិលទៅខាងក្រោយម្ដាយរបស់គេស្រាប់តែគេឃើញស្ត្រីនោះបានស្ទុះមកវាប្រហារគេបណ្ដាលឲ្យគេធ្លាក់ពិលចេញពីដៃពន្លឺពិលវិលនៅលើអត់រ៉ាម៉ូណាក៏ឲ្យថៃលើនាំប្អូនចាក់ចេញហើយនឹងក៏ចាប់បានដៃទីបមួយហើយក្រវីនៅក្នុងខ្យល់យ៉ាងខ្លាំងយើងអាចឃើញរូបភាពបានខ្លះតាមរយៈពន្លឺពិលដែលវិលនោះថៃលើប្រញាប់នាំអេនីឲ្យពូននៅជ្រុងម្ខាងនៃបន្ទប់ដើម្បីសុវត្ថិភាពការតស៊ូដ៏ខ្លាំងមួយបានកាត់ឡើងរវាងរ៉ាម៉ូណានិងស្ត្រីចម្លែកនោះរ៉ាម៉ូណាព្យាយាមវាយស្ត្រីនោះប៉ុន្តែវាយមិនត្រូវឡើយស្ត្រីនោះក៏បានវាយរ៉ាម៉ូណាឲ្យដួលទៅលើអត់យើងក៏ឃើញស្រមោលនោះចាប់លើកនេះថៃលើឃើញហើយក៏ស្ទុះទៅជួយម្ដាយប៉ុន្តែត្រូវបានស្ត្រីនោះក្រវែងគេចេញគេក៏ភ័យរួចក៏រំកិលខ្លួនទៅម្ខាងពិលក៏ចាប់ដើមភ្លឺផ្លឹបផ្លែតឯនេះក៏ទៅរើពិលរួចទៅអង្គុយនឹងកន្លែងលាក់ខ្លួនវិញស្រាប់តែលេចមុខស្ត្រីនោះដែលដូចទៅនឹងខ្មោចស្រែកហៅឈ្មោះនាងដោយសំឡេងទន់ភ្លន់វាក៏ដើរមករកអេនីទាំងគូឲ្យខ្លាចវានិយាយថាគឺជាគាត់ទេកុំខ្លាចអីនាងដើរកាន់តែចិត្តអេនីហើយនិយាយទៀតថាគាត់មកដើម្បីនាំនាងតូចទៅផ្ទះវិញគាត់មិនធ្វើបាបនាងតូចទេយើងឃើញសម្ោលរបស់ម្ដាយនាងព្យាយាមខាត់ស្ត្រីចម្លែកនោះប៉ុន្តែជួយអ្វីមិនបានឡើយស្ត្រីម្នាក់នោះក៏មកអោបអេនីរួចពួកគេទាំងពីរក៏បានរលាយបាត់ទៅជាមួយគ្នាហេតុអីបានជាអេនីស្ដាប់ការលួងលោមរបស់ស្ត្រីចម្លែកម្នាក់នោះចំណែក
Tyler បានត្រឹមសម្លឹងមើលមកប្អូនទាំងខ្លាចដូចជាត្រូវសន្លំ Tyler ក៏ងើបឡើង Ramona ក៏ដើរតិចៗរួចក៏មកអោប Tyler ទាំងឈឺចាប់រំពេចនោះពួកគេឮសំឡេង Annie ស្រែកហៅម្ដាយហើយសំឡេងពិលដែលភ្លឺភ្លឹបផ្លែតដែលយើងអាចមើលឃើញតាមចន្លោះច្រកចោលទៅខាងក្រោមបន្ទប់ពួកគេទាំងពីរក៏ចោះទៅខាងក្រោមរកប្រភពពន្លឺនោះដើម្បីស្វែងរក Annie នៅពេលដែល Ramona ឃើញពន្លឺពិលនៅម្ខាងនៃបន្ទប់នាងប្រាប់ឲ្យ Tyler កុំឲ្យមកតាមនាងទៅតែម្នាក់ឯងបានហើយ Tyler ក៏ហុចដៃកេះឲ្យម្ដាយ Ramona ក៏យកដៃកេះពី Tyler រួចដើរយឺតៗទៅរកកូនស្រីដែលកំពុងតែស្រែកហៅនាងហើយក៏រកឃើញច្រកផ្លូវសម្ងាត់មួយនៅក្នុងទូនាងក៏ចូលទៅច្រកសម្ងាត់នោះហើយឈ្មោះ Annie រួចដើរកាត់ច្រកនោះរហូតចេញមកខាងក្រៅបានតាមរយៈកញ្ចក់មួយទៅកាន់អតីតកាលរបស់នាងតែនៅក្នុងបន្ទប់ជួបនឹងប្តីរបស់នាង David និយាយពីដដែលដូចនៅក្នុងវីដេអូទូរស័ព្ទរបស់នាងទៅដាំដំបូងនៃសាច់រឿងនាងក៏ដើរទៅគេងក្បែរប្តីទាំងនឹករលឹកលីឡំនឹងទឹកភ្នែកហើយមានអារម្មណ៍ថាមានសុវត្ថិភាពនិងកក់ក្ដៅនៅក្នុងរង្វង់ដៃរបស់ប្តីរហូតដល់នាងចាប់អារម្មណ៍ឃើញស្នាមសាក់នៅលើដៃរបស់ David គឺជារូបបញ្ច្រាសនាងក៏ក្រោកឡើងអង្គុយ David ចាប់ដៃរបស់ប្រពន្ធរួចសួរថាអូនចង់ទៅណា Ramona ក៏ក្រឡេកមើលផ្ទាំងគំនូរក៏បញ្ច្រាសហើយលេខនីលកាក៏បញ្ច្រាសដូចគ្នានាងដឹងថានេះមិនមែនជាពិភពពិតទេស្រាប់តែ David ក៏យកក្រណាត់ខ្មៅមួយមកគ្របពីលើនាងអោបនាងជាប់នៅពេលដែលនាងដឹងខ្លួនបើកភ្នែកមកវិញ Ramona កំពុងអង្គុយនៅទីធ្លាផ្ទះក្នុងកន្លែងរបស់ស្ត្រីម្នាក់នោះអង្គុយទៅវិញនាងមើលឃើញខ្លួនឯងកំពុងដើរចូលមកហើយនិយាយដូចអ្វីដែលនាងនិយាយមកកាន់ស្ត្រីចម្លែកនោះ Ramona និយាយតិចៗថាតើខ្ញុំមកដល់ទីនេះបានដោយរបៀបណាដៃរបស់នាងចាប់ផ្ដើមទាញក្រណាត់ដែលគ្របមុខចេញហើយនិយាយថានាងថប់ដង្ហើមណាស់ Ramona ម្នាក់ទៀតក៏តបវិញថាថ្ងៃនេះគឺជាថ្ងៃកំណត់ហើយនៅពេលដែលនាងអាចបើកមុខចេញបាននាងក៏ឃើញខ្លួនឯងនៅក្នុងបន្ទប់ក្រោមដំបូលទៅវិញកំពុងអង្គុយនៅលើកៅអីសម្លឹងមើលមករូបភាពខ្លួនឯងកំពុងនៅជាមួយកូនទាំងពីរ Tyler ក៏បើកពិលបំភ្លឺចំមុខនាងហើយកាពិតក៏ត្រូវបានលាតត្រដាងថាស្ត្រីនៅក្នុងទីធ្លាមុខផ្ទះនោះគឺជានាងខ្លួនឯងនាងវាយជាមួយខ្លួនឯងការពិតនាងមកពីពិភពលោកផ្សេងគឺនាងនឹងហើយដែលបានដើរទៅរក Annie និងលួងលោមនាងនេះជាមូលហេតុដែល Annie ព្រមស្ដាប់តាមការលួងលោមរបស់ស្ត្រីចម្លែកនោះនៅពេលដែលនាងត្រឡប់មកពិភពពិតវិញនាងឃើញខ្លួនឯងចាក់ Annie ចំកណ្ដាលខ្នងនៅក្នុងកញ្ចក់ Annie ក៏សន្លប់នៅលើដៃរបស់ Ramona នាងព្យាយាមដាស់កូនដៃរបស់នាងក៏ប្រឡាក់ឈាមដូចគ្នានឹងស្ត្រីចម្លែកដែលលើកដៃប្រឡាក់ឈាមមកបង្ហាញនាងការពីជួបស្ត្រីនោះនៅដើមដំបូងនៃសាច់រឿងសម្លឹងមើលរូបភាពឆ្លោះក្នុងកញ្ចក់នាងក៏បានឃើញខ្លួនឯងញញឹមហើយនាងក៏មកដាស់កូនស្រីបន្តទៀត Annie ក៏ភ្ញាក់នឹងខ្លួនឡើងវិញ Tyler ក៏មកដល់ Ramona ប្រាប់ Tyler ឲ្យនាំ Annie ចុះទៅខាងក្រោមនាងក៏យកកំភ្លើងពី Tyler នៅពេលដែលពួកគេចេញទៅបាត Ramona លើកកំភ្លើងឡើងរួចនិយាយថារឿងនេះត្រូវតែបញ្ចប់ត្រឹមនេះឯងត្រូវតែចាក់ចេញពីពួកយើងហើយកុំត្រឡប់មកវិញឲ្យសោះស្ត្រីម្នាក់នោះដើរមកខាងមុខយឺតចេញពីភាពងងឹតហើយនិយាយថាខ្ញុំរងចាំមើលកំភ្លើងនៅក្នុងដៃរបស់នាងខ្ញុំជឿថានាងនឹងប្រើវានោះហើយជាមូលហេតុដែលខ្ញុំមកទីនេះដើម្បីជួយនាងដោយដែលនាងបានសុំឲ្យខ្ញុំជួយរូបភាពពីអតីតកាលបានបង្ហាញឲ្យឃើញថា Ramona បានបួងសួងសុំកម្លាំងចិត្តពេលដែលនាងរៀបក្រោកចេញពីគ្រែស្ត្រីនោះរំលឹកថារៀងរាល់ព្រឹកនាងបួងសួងសុំកម្លាំងថាសុំកម្លាំងដើម្បីអ្វី Ramona ឆ្លើយថាដើម្បីរស់នៅបន្តទៀតស្ត្រីនោះបដិសេធរួចនិយាយថានាងបានបោះបង់ចោលគ្រាប់កំភ្លើងទាំងអស់ទុកតែមួយគ្រាប់ប៉ុណ្ណោះ Ramona និយាយថាខ្ញុំមានកូនពួកគេត្រូវការម្ដាយស្ត្រីនោះតបវិញថាពួកគេបានបាត់បង់ភាពកក់ក្ដៅរបស់ម្ដាយអស់ជាច្រើនសប្ដាហ៍មកហើយនាងបានបង្ខាំងខ្លួនឯងឲ្យនៅក្នុងបន្ទប់នេះហើយបួងសួងរកខ្ញុំទៅវិញខ្ញុំជាចំណែកដ៏ខ្មៅងងឹតនៅក្នុងជំរឿចិត្តរបស់នាងវាគឺជាផ្នែកមួយដែលគួរឲ្យខ្លាចបំផុតថ្ងៃនេះដល់ពេលហើយត្រង់ចំណុចនេះបង្ហាញឲ្យយើងឃើញថាស្ត្រីម្នាក់នោះគឺជារូបភាពដែលកាត់ចេញពីផ្លូវចិត្តរបស់ Ramona ផ្ទាល់ Ramona ក៏ទម្លាក់កំភ្លើងចោះរួចសួរទាំងក្រៀមក្រំថាតើកូនរបស់នាងពួកគេនឹងរស់នៅយ៉ាងសុខសប្បាយមែនទេស្ត្រីនោះក៏អុចដៃកេះហើយនៅក្នុងពន្លឺដ៏កក់ក្ដៅនោះនាងបានបង្ហាញឲ្យ Ramona ឃើញពីរូបភាពនៃអនាគតដ៏ល្អប្រសើរមួយដែលអាចនឹងកើតឡើងរបស់កូនទាំងពីរកូនរបស់នាងនឹងមានសេចក្តីសុខមានសុវត្ថិភាពនិងលូតលាស់យ៉ាងល្អលុះត្រាតែនាងយល់ព្រមដោះលែងពួកគេឲ្យមានសេរីភាព Ramona ក៏អង្គុយនៅលើគ្រែទាំងអស់សង្ឃឹមសម្លឹងមើលរូបថតអនាគតរបស់កូនស្ត្រីនោះក៏មកអង្គុយជាមួយហើយ Ramona និយាយថាខ្ញុំចង់លាពួកគេជាមុនសិនស្ត្រីនោះក៏យល់ព្រម Ramona ក៏ចុះមកជាន់ខាងក្រោមហើយប្រាប់ Tyler ឲ្យនាំប្អូនស្រីចេញទៅកសិដ្ឋាន Aurora Acre ដែលនៅជិតនេះនាងនិយាយថាគ្រប់យ៉ាងនឹងលែងអីហើយកូននឹងរស់នៅបានល្អប្រសើរជាងនេះ Tyler តបវិញថាប៉ុន្តែពួកយើងអាចចាក់ចេញទៅទាំងអស់គ្នាបាន Ramona បកស្រាយថាកូននឹងរស់នៅល្អប្រសើរជាងនេះបើគ្មានម៉ាក់ជឿម៉ាក់ទៅពួកគេទាំងពីរក៏ចាក់ចេញទៅ Annie បានរត់មករកម្ដាយវិញហើយហុចតុក្កតារបស់នាងឲ្យទៅម្ដាយរួចនិយាយថាកូនមិនចង់ឲ្យម៉ាក់នៅតែម្នាក់ឯងទេ Ramona ក៏ទទួលពីដៃកូនហើយពួកគេទាំងពីរក៏ដើរចាក់ចេញទៅបាត់ Ramona ឈរសម្លឹងមើលកូនទាំងពីរចាក់ចេញទៅទាំងអាឡ័យ Ramona ដើរទៅកាន់យានដ្ឋានក្រវែងតុក្កតាចោលហើយអង្គុយនៅលើកៅអីយកកំភ្លើងមកដាក់លើជើងនាងសម្លឹងមើលកំភ្លើងដល់កាយភ្នែកពោពេញដោយក្តីអស់សង្ឃឹមស្ត្រីម្នាក់នោះក៏លេចចេញមកជួយកាន់កំភ្លើងឲ្យត្រង់តម្រង់ទៅចង្ការរបស់នាងប៉ុន្តែ Ramona ដូចជាមិនទាន់ដាច់ចិត្តនឹងនៅខ្លាចនៅឡើយនាងព្យាយាមទប់កំភ្លើងជាប់ស្ត្រីនោះក៏ដើរទៅខាងក្រោយនាងចាប់ដៃដែល Ramona
ណាកាន់កំភ្លើងរួចថើបនាងថ្នមហើយខ្សឹបថាកុំពន្យាពេលយូរពេករាមាណាក៏ដាក់កំភ្លើងនៅក្រោមចង្ការបស់នាងទាំងទឹកភ្នែកព្រីមនោះនាងក៏ក្រឡេកឃើញតុក្កតារបស់អេនីដែលឲ្យនាងទៅពេលនោះហើយស្រមោលរបស់ស្ត្រីម្នាក់នោះក៏រលាយចូលគ្នាជាមួយស្រមោលរបស់រាមាណាបន្ទាប់មករ៉ាម៉ាណាសម្លឹងមើលខ្លួនឯងក្នុងកញ្ចក់រួចក៏ញញឹមឈុតឆាកបានបដូរទៅខាងក្រៅផ្ទះវិញម្ដងសំឡេងខ្យល់បោកបក់យ៉ាងខ្លាំងកូនរបស់នាងបានត្រឡប់មកវិញហើយរ៉ាម៉ាណាក៏បាក់ទ្វារជាឋានចេញមកទទួលពួកគេបានអោបគ្នាយ៉ាងមានក្តីសោករ៉ាម៉ាណាក៏ប្រកល់តុក្កតាទៅឲ្យអេនីវិញឬគាត់និយាយថាម៉ាក់បានបដូរវគ្គដែលគួរឲ្យខ្លាចចោលហើយលើសួរថាតើស្ត្រីម្នាក់នោះនឹងត្រឡប់មកវិញទេរ៉ាម៉ាណាតបថាមិនមែនថ្ងៃនេះទេប៉ុន្តែបើគាត់មកម៉ាក់ត្រៀមខ្លួនរួចស្រេចហើយកសិដ្ឋានក៏បានដាក់ឈ្មោះថាឋានសួគ៌ផ្កាអៃរីពួកគេក៏នាំគ្នាដើរទៅផ្ទះវិញឡើងទៅដល់មាត់ទ្វារភ្លើងអគ្គិសនីក៏មានវិញធ្វើឲ្យគ្រប់គ្នាសប្បាយចិត្តយ៉ាងខ្លាំងឆាលីក៏បានបង្ហាញខ្លួនរត់មកចូលរួមជាមួយនឹងពួកគេដែរហើយពួកគេទាំងអស់គ្នាក៏ដើរចូលទៅក្នុងផ្ទះទាំងស្នាមញញឹមពោពេញដោយក្តីសុខនៅខាងក្នុងផ្ទះយើងឃើញរូបគំនូរមួយផ្ទាំងដែលគូដោយរ៉ាម៉ូណាកាមេរ៉ាបានចាប់ពង្រីកទៅចិត្តយើងឃើញថាឈ្មោះរបស់នាងត្រូវបានសរសេរបញ្ច្រាស់ដែលជាការបញ្ជាក់ថាពេលនេះពួកគេកំពុងស្ថិតក្នុងពិភពលោកផ្សេងទៀតដែលកំពុងមានជីវិតរស់នៅទន្ទឹមនឹងពិភពលោកដែលយើងកំពុងរស់នៅសពថ្ងៃប៉ុន្តែយើងមិនអាចមើលឃើញឬតាក់ទងគ្នាបានឡើយសាច់រឿងរបស់យើងក៏បានដល់ទីបញ្ចប់អរគុណដល់បងប្អូនទាំងអស់គ្នាដែលបានតាមដានការសម្ដែងរឿងតាំងពីដើមរហូតដល់ចប់សូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងឲ្យ admin ម្នាក់មួយផងដើម្បីទទួលបានរឿងល្អៗមួយជាច្រើនទៀតពី Channel JNJ Review ជួបគ្នាសាច់រឿងក្រោយៗទៀតណា